ល្បិចឡានដៃកង់មានសិស្សក្បាលខូចចំនួន4នាក់បានជុំគ្នាផឹកស៊ីយ៉ាងសប្បាយរហូតដល់យប់ជ្រៅដោយខកខានមិនបានទៅប្រឡងនៅថ្ងៃបន្ទាប់ឡើយព្រឹកឡើងពួកគេមានគម្រោងមួយដោយធ្វើឲ្យសម្លៀកបំពាក់របស់ពួកគេប្រឡាក់កក្រិចហើយពួកគេបានទៅជម្រាបលោកនាយកថាជាមិញពួកគេបានទៅចូលរួមកម្មវិធីមង្គលការមួយពេលត្រឡប់មកផ្ទះស្រាប់តែឡានរបស់ពួកគេបែកកង់ដូច្នេះពួកគេត្រូវរុញឡាននោះមកផ្ទះវិញហើយនេះហើយទើបពួកគេមិនអាចមកចូលរួមប្រឡងបានលោកនាយកស្ដាប់ហើយក៏មិនមានចន្ទោះអ្វីដែរគាត់និយាយថាអូខេខ្ញុំផ្ដល់ឱកាសឲ្យពួកឯងប្រឡងម្ដងទៀតនៅ3ថ្ងៃក្រោយពួកគេបានសន្យាថានឹងមកប្រឡងមិនឲ្យខកខានឡើយថ្ងៃប្រឡងបានមកដល់លោកនាយកបានចាត់ចែងឲ្យទាំង4នាក់ប្រឡងនៅបន្ទប់ខុសគ្នាទាំងអស់ហើយពួកគេក៏មិនបានប្រកែកអ្វីដែរព្រោះពួកគេបានមើលមេរៀនត្រៀមរួចរាល់ហើយដែរវិញ្ញាសាប្រឡងរបស់ពួកគេដូចគ្នាគឺមាន5សំណួរដែលមានពិន្ទុសរុបគឺ100ពិន្ទុសំណួរទី1ចូលសរសេរឈ្មោះរបស់អ្នកសំណួរទី2ចូលសរសេរឈ្មោះកូនកំឡោះនិងកូនក្រមុំដែលអ្នកចូលរួមកម្មវិធីនៅ3ថ្ងៃមុនសំណួរទី3តើឡានម៉ាកអ្វីដែលអ្នកជិះទៅចូលរួមពិធីមង្គលការនោះសំណួរទី4តើឡានបែកកង់ខាងណាដែលបានបែកសំណួរទី5តើអ្នកណាជាអ្នកបើកបរឡាននោះបើចម្លើយទាំង4នាក់មានអ្នកណាម្នាក់ឆ្លើយមិនដូចគ្នានោះអ្នកទាំង4នាក់ត្រូវធ្លាក់ទាំងអស់នៅលើលោកនេះការពិតមិនអាចលាក់បាំងបានគ្រប់ពេលវេលារហូតនោះទេហើយការគូតផលក៏មិនមែនជាការពិតដែរការពិតមានតែមួយគត់នៅលើលោកនេះមិនមែនមានផ្សេងទៀតឡើយចម្លើយផ្សេងគ្នាចំពោះរឿងតែមួយគឺជាការគូតផលទោះជាផ្សេងគ្នាក៏បញ្ចេញចម្លើយនៃការពិតតែមួយគត់ដូចគ្នាការគូតផលគ្មាននិរន្តរភាពទេវាច្បាស់ជានឹងត្រូវរងភាពអាម៉ាស់ដោយការពិត